បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយអំពីប្រទេសអេស៊ីបប្រទេសអេស៊ីបដែលមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋអារ៉ាប់អេស៊ីបគឺជាប្រទេសឆ្លងទ្វីបមួយដែលលាតសន្ធឹងពីជ្រុងប៉ែកអេសាននៃទ្វីបអាហ្វ្រិកដល់ជ្រុងភាគនិរតីនៃទ្វីបអាស៊ីតាមរយៈឧបទ្វីបស៊ីណៃប្រទេសនេះមានព្រំប្រទល់ជាប់សមុទ្រមេឌីទែរ៉ាណេនៅភាគខាងជើងដែនជ្រោយកាសាប៉ាឡេស្ទីននិងអ៊ីស្រាអែលនៅភាគអេសានសមុទ្រក្រហមនៅទិសខាងកើតប្រទេសស៊ូដង់នៅភាគខាងត្បូងនិងប្រទេសលីប៊ីនៅភាគខាងលិចឈូងសមុទ្រអាបាកានៅភាគអេសានបំបែកប្រទេសអេស៊ីបពីប្រទេសសូដានីនិងអារ៉ាប៊ីសាអូឌីតរដ្ឋធានីនិងជាទីក្រុងធំបំផុតនៅក្នុងប្រទេសគឺកែគណៈដែលទីក្រុងអេលិចសាន់ត្រីជាទីក្រុងធំទី2និងជាមជ្ឈមណ្ឌលឧស្សាហកម្មនិងទេសចរដ៏សំខាន់នៅឯឆ្នេរសមុទ្រមេឌីទែរ៉ាណេប្រទេសអេស៊ីបមានផ្ទៃដីសរុប 1,2450 គីឡូម៉ែត្រការ៉េដោយមានចំនួនប្រជាជនសរុប 116,538,258 នាក់ហើយមានដងស៊ីតេប្រជាជន117នាក់ក្នុង1គីឡូម៉ែត្រការ៉េអេស៊ីបគឺជាប្រទេសដែលមានចំនួនប្រជាជនច្រើនជាងគេលំដាប់ទី13នៅលើពិភពលោកឆ្នាំ2024ប្រទេសអេស៊ីបគឺជាប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតនៅក្នុងទ្វីបអាហ្វ្រិកហើយនិងមជ្ឈមបូព៌ាតំបន់វាលខ្សាច់សាហារ៉ាដ៏ធំល្វឹងល្វើយមិនក្រាស់ដែលមនុស្សអាចរស់នៅបានអ្នកស្រុកអេស៊ីបជាងពាក់កណ្ដាលរស់នៅទីក្រុងដែលមានប្រជាជនយ៉ាងណែនតាន់តាប់ចូលទៅក្នុងមជ្ឈមណ្ឌលខៃរ៉ូវីលខ្សាច់ទីក្រុងធំជាងគេទី2នៅអាឡិចសាន់ត្រានិងទីក្រុងដតៃទៀតនៅដីល្បាប់ទន្លេនីលអេស៊ីបជាប្រទេសល្បីល្បាញជាងគេនៅសម័យបុរាណនិងមានវិមានមួយចំនួនដែលល្បីល្បាញជាងគេនៅក្នុងពិភពលោករួមទាំងវិមានជីសាពីរ៉ាមីតហើយនិងវិមានគ្រីតស៊ីនរបស់ជីសាទីក្រុងលុចសឺនៅភាគខាងត្បូងប្រទេសអេស៊ីបមានវត្ថុដែលនៅសល់ពីសម័យបុរាណជាច្រើនដូចជាប្រាសាទកាណាតនិងចលងភ្នំរបស់ស្ដេចអេស៊ីបទុកទូទាំងសកលដូចជានយោបាយនិងវប្បធម៌ជាតិមួយយ៉ាងសំខាន់នៃមជ្ឈមបូព៌ាលើវិស័យទេសចរវិស័យកសិកម្មឧស្សាហកម្មនិងសេវាកម្មបម្រើការងាររបស់ប្រជាជាតិទាំងអស់មានតម្លៃស្មើគ្នាដែលនេះជាលទ្ធផលសេដ្ឋកិច្ចប្រជាជនអេស៊ីបបានអភិវឌ្ឍយ៉ាងឆាប់រហ័សតាមច្បាប់ទាក់ទាញទឹកចិត្តមនុស្សដាក់វិនិយោគទុនជាមួយនឹងដៃគូក្នុងប្រទេសនិងស្ថិរភាពនយោបាយមកជាមួយជំនួយថ្មីនិងទីផ្សារសេរីភ្នាក់ងារកណ្ដាលប្រជាជនបំលាស់បដូរដែលមានស្ថិតិប្រជាជនប្រមាណ82លាននាក់ក្នុងខែកក្កដាឆ្នាំ2008ដែលរស់នៅជាប់ច្រាំងទន្លេនីលនៅក្នុងតំបន់ដែលមានដីអាចធ្វើកសិកម្មនិងដាំដំណាំបានតែវាគឺជាវាលខ្សាច់ដ៏ធំល្វឹងល្វើយដែលមានមនុស្សរស់នៅតិចតួចបំផុតប្រជាជនពាក់កណ្ដាលរបស់ប្រទេសអេស៊ីបមានទីលំនៅក្នុងតំបន់ទីក្រុងមានប្រជាជនច្រើននៅកណ្ដាលទីក្រុងកៃរ៉ូក្រុងអេលិចសាន់ត្រានិងរាជធានីជាច្រើនទៀតនៅទន្លេនីលដែនដីសណ្ដោនៃប្រទេសនេះគឺជាចំណេះដឹងខ្លះៗដែលនិយាយអំពីប្រទេសអេស៊ីប